ទៅសាលារៀនសូមទៅជំរាបលាបុគ្គលិកទៅសាលារៀនរងមែនធ្វើអញ្ចឹងក៏មែនគ្រូបានល្អព្រោះឲ្យទៅតែរៀនគឺយើងជំរាបលាបុគ្គលិកលាបាមកទៅអញ្ចឹងណាអញ្ចឹងសូមឲ្យយើងបន្តសូមការជំរាបលាបុគ្គលិកទៅសាលារៀនទៀត